ខ្ញុំស្រឡាញ់អ្នកទាំងអស់គ្នាហើយខ្ញុំអរគុណអ្នកទាំងអស់គ្នាអរគុណអ្នកទាំងអស់គ្នាដែលតាំងពីដើមមកអ្នកដែលមានក្តីស្រឡាញ់លើខ្ញុំពិតប្រាកដមិនថាខ្ញុំទៅជាយ៉ាងណាក៏មានមនុស្សមួយចំនួនដែលស្រឡាញ់ខ្ញុំចេញពីបេះដូងហើយក្តីស្រឡាញ់មួយហ្នឹងកក់ក្តៅពេលខ្លះខ្ញុំមិនមែនជាមនុស្សល្អឥតខ្ចោះទេខ្ញុំក៏មានកំហុសហើយកំហុសខ្លះក៏ខ្ញុំស្ដាយក្រោយបើខ្ញុំមានឱកាសខ្ញុំនឹងសុំធ្វើជាក្មេងផងម្នាក់ដូចអ្នកទាំងអស់គ្នាអញ្ចឹងហ៊ូនៅធម្មតាក្នុងសង្គមធម្មតាខ្ញុំអត់ពាក់ព័ន្ធនយោបាយខ្ញុំអត់និយាយអីទាំងអស់តែខ្ញុំកែប្រែពេលវេលាអត់បានខ្ញុំនៅអាមេរិកអាយុ19ឆ្នាំគឺខ្ញុំក្មេងមែនតើខ្ញុំអត់ដែលស្គាល់ថាសង្គមនឹងមានរសជាតិមួយជូរចត់មួយខ្ញុំអត់ដែលចូលរួមខ្ញុំអត់ដែលទាំងអស់ខ្ញុំរស់ក្នុងពិភពមួយម្នាក់ឯងស្រីក្តែងក្តែងថាស្រឡាញ់ប្រទេសជាតិដោយអត់ដឹងខ្លួនថាអ្វីដែលខ្លួនឯងធ្វើខុសឬក៏ត្រូវលទ្ធផលទៅជាយ៉ាងណាតែខ្ញុំក៏សូមអរគុណពេលដែលខ្ញុំបានថ្ងៃដែលខ្ញុំប្រលុយពី Facebook បានជាង 1,000 ហ្នឹងណាទឹកភ្នែកខ្ញុំហូរហ្មងអ្នកនរគ្នាខ្ញុំហូរពេលខ្ញុំចុចលុយឃើញខ្ញុំសប្បាយចិត្តខ្ញុំគិតថាខ្ញុំអត់នឹកស្មានថានៅមានបងប្អូនដូចជាប្រដ្ឋខ្មែរគាត់នៅស្រឡាញ់ខ្ញុំច្រើនបើទោះបីជាខ្ញុំធ្លាប់និយាយអីខុសក៏ដោយទោះបីជាកំហុសហ្នឹងដោយចេតនាឬអចេតនាក៏ដោយក៏នៅមានពួកគាត់ស្រឡាញ់ខ្ញុំគឺខ្ញុំសប្បាយចិត្តមែនតើខ្ញុំអរគុណអានឹងបានហៅថាក្តីស្រឡាញ់ពិតប្រាកដព្រោះមនុស្សម្នាក់មិនអាចធ្វើរឿងខុសមិនអាចធ្វើរឿងត្រូវបាន 100% ទេអ្នកនរគ្នាអ្នកណាក៏មានកំហុសដែរប៉ុន្តែខ្ញុំអត់ចង់ឲ្យយកអាវបពធជេរគ្នាអាវបពធលៀបពណ៌គ្នាចង់ឲ្យគ្នាស្លាប់មកដាក់នៅក្នុងចិត្តមកដាក់នៅក្នុងអារម្មណ៍អ្នកនរគ្នាទេមនុស្សមួយចំនួនទៅតែឥឡូវគាត់ស្អប់ខ្ញុំគាត់ចង់ខ្ញុំស្លាប់មែនអត់ឧទាហរណ៍គាត់ដាក់បដាសាយន្តសេចក្ដីហោះជាដើមសួរថាបើខ្ញុំស្លាប់ហើយតើគាត់ចំណេញអីគាត់បានអីមកវិញគឺគាត់មានបានអីវិញទេប៉ុន្តែអវបធរបែបហ្នឹងអវបធរជន់បន្លិចវបធរក្តិចត្រួយវបធរសម្រាប់ខ្មែរគ្នាឯងវបធរអាធ្វើបាបខ្មែរគ្នាឯងហ្នឹងអ្នកនរគ្នាគួរតែលុបបំបាត់យ៉ាងហោចណាស់ក៏ម្នាក់ហ្នឹងជាសាច់ឈាមជាជន់របស់អ្នកនរគ្នាដែរបាទអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេខ្ញុំមានអារម្មណ៍ពិតថាខ្ញុំអរគុណអរគុណមែនទែនក្តីស្រឡាញ់អ្នកនរគ្នាដែលមានមកលើមតាំងពីថ្ងៃដំបូងហើយបើទោះបីជាអ្នកនរគ្នាដកទៅវិញឬក៏អ្នកទាំងអស់គ្នានៅតែបន្តស្រឡាញ់ខ្ញុំក៏ដោយក៏ខ្ញុំនៅតែមានម្រាមដៃ10អរគុណអ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាមើលកាយវិញខ្ញុំគឺខ្ញុំអត់ខកអ្នកទាំងអស់គ្នាខ្ញុំអរគុណអ្នកទាំងអស់គ្នាបើគ្មានអ្នកទាំងអស់គ្នាក៏អត់មានខ្ញុំថ្ងៃនេះដែរហើយដោយសារអ្នកទាំងអស់គ្នាទើបធ្វើឲ្យខ្ញុំរឹងមាំមកដល់ពេលនេះហើយបើទោះបីជា Facebook បានលុយមិនបានលុយក៏នៅតែលេងដែរពីព្រោះនៅពេលដែលខ្ញុំបាត់ Facebook បាត់មុខពី Facebook ប្រហែលខែប្រហែលឆ្នាំហ្នឹងវាធ្វើឲ្យខ្ញុំដឹងថាការដែលយើងគិតបេះពីការប៉ិតវាមានបានធ្វើឲ្យជីវិតយើងមានក្តីសុខផ្លូវចិត្តយើងស្ងប់ស្ងាត់តែមែនទេការដែលយើងប្រឈមមុខជាមួយការប៉ិតទើបយើងទទួលបានអ្វីដែលជាខ្លួនឯងអញ្ចឹង Facebook ខ្ញុំមានអ្នកឡាញ់កលាស់លានអ្នក follow កលាស់លានអញ្ចឹងអត់មានហេតុផលឲ្យយើងត្រូវបោះបង់អ្វីដែលខ្ញុំខំសាងពីមុនមកឯងបើទោះបីជាផ្លូវខ្ញុំដើរផ្លូវណាក៏ដោយក៏ខ្ញុំត្រូវតែនោះនៅក្នុងសង្គមមួយដែលខ្ញុំជារាជបុត្រសូរិយកាយខ្ញុំនឹងមិនទៅណែចង់ឲ្យបងប្អូនទៀតទេហើយដូចខ្ញុំនិយាយតារាត្រាយចឹងថាទោះបើទោះបីជាខ្ញុំឈប់និយាយរឿងនយោបាយឬក៏នៅនិយាយរឿងនយោបាយក៏ដោយក៏ខ្ញុំនៅតែជារាជបុត្រសូរ្យកាយដែលគ្មាននរណាម្នាក់អាចទិញខ្ញុំបានដែរអរគុណបាយបាយ